ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទបន្លីសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើបទបង្ហាញអំពី Samsung Galaxy A52s មុននឹងខ្ញុំចាប់ផ្ដើមចង់ប្រាប់បងប្អូនផងដែរថាវីដេអូរបស់ខ្ញុំត្រូវបានឧបត្ថម្ភដោយហាងលក់ទូរស័ព្ទដៃ Apple Gold 3បើសិនជាបងប្អូនទាំងអស់គ្នាចង់ទិញទូរស័ព្ទដៃ iPhone ចង់បងរំលោះទូរស័ព្ទដៃ iPhone បងប្អូនអាចធ្វើទៅបានជាមួយនឹងហាងលក់ទូរស័ព្ទដៃ Apple Gold 3ដែលមានទីតាំងនៅទល់មុខរង្វង់មូលវត្តសំពៅមាសឬក៏នៅម្ដុំផ្លូវភ្លោះអូរស័យរាជធានីភ្នំពេញរបស់យើងតែម្ដងបាទអញ្ចឹងឆែក description ខាងក្រោមដើម្បីធ្វើការស្វែងយល់បន្តអំពី Apple Gold 3អញ្ចឹងឥឡូវនេះយើងត្រឡប់ទៅនិយាយអំពី Samsung Galaxy A52s របស់យើងនៅក្នុងប្រអប់បងប្អូនទទួលបាន clear case មួយហើយប្រអប់វាតូចមែនទែនតែម្ដងបងប្អូនតូចស្រាលហើយជាមួយនឹងខាងសាខ្សែសាហើយជាមួយនឹងបញ្ចូលចាក់ស៊ីមអ្វីដែលខ្ញុំ complain ជាមួយនឹង Samsung ខ្ញុំគិតថាគាត់គួរតែធ្វើជានេះធ្វើឲ្យប្រសើរជានេះបន្តិចគឺទៅលើឆ្នាំងសាករបស់វាពិតជា feel cheap ណាឆ្នាំងសាករបស់វាបងប្អូនមានអារម្មណ៍ថាវាពិតជារបស់ដែលមានតម្លៃត្រឹមតែ $2-3 តែប៉ុណ្ណោះទាំងខ្សែរបស់វាក៏ដោយនេះបងប្អូនណាបាទអញ្ចឹងគឺ feel cheap មែនទែនគួរមើលក្រុមហ៊ុន China បន្តិចទៅលោកគ្រូ Samsung ធ្វើឆ្នាំងសាកឲ្យរៀង premium បន្តិចធ្វើខ្សែឲ្យរៀងល្អបន្តិចយ៉ាងទៅក៏ដូចជាឆ្នាំងសាក premium ទូរស័ព្ទដៃ Samsung Galaxy Dragon Note S21 Ultra អញ្ចឹងទៅបាទអញ្ចឹងឆ្នាំងសាករបស់គាត់ហ្នឹងមើលទៅដូចជាអត់សូវតំណងទេអូខេអញ្ចឹងត្រឡប់ទៅនិយាយឈប់និយាយអំពីឆ្នាំងសាកយើងត្រឡប់ទៅនិយាយអំពី Samsung Galaxy A52 របស់យើងតែម្ដងនេះបងប្អូនណាបាទអញ្ចឹងគឺជាទូរស័ព្ទដែលខ្ញុំគិតថាបងប្អូនគួរតែពិចារណាបាទអញ្ចឹងជា brand Samsung ហើយឆ្នាំនេះ A52s មួយនេះមិនមែនដូច A52 ពីមុនមកទេ spec របស់វានឹងគឺល្អមែនទែនតែម្ដងបាទអញ្ចឹងឥឡូវនេះខ្ញុំសូមចាប់ផ្ដើមជាមួយនឹងការរចនា mode provision ទៅលើរូបរាងរបស់វាទូទៅរបស់ Samsung Galaxy A52s មួយនេះវាមិនសូវខុសគ្នាចេញពី Samsung Galaxy A52 កាលពីឆ្នាំទៅទេហើយនេះគឺជា version ពណ៌ green ដែលខ្ញុំបានធ្វើការទិញបាទអញ្ចឹងខ្ញុំឃើញថាទៅលើការរចនា mode របស់វាពិតជាស្អាតមែនទែនបងប្អូនខ្ញុំចូលចិត្តបំផុតគឺទៅលើការ set up នៃកាមេរ៉ារបស់វាទៅលើកាមេរ៉ា module វារៀងមានលក្ខណៈតូចហើយរៀង curve បន្តិចនៅខាងក្រោមហើយវាអត់សូវលៀនចេញខាងក្រៅធំដូចទៅនឹងទូរស័ព្ទគេផ្សេងទេខ្ញុំមានអារម្មណ៍ថាវាពិតជាការ design មួយដ៏ស្រស់ស្អាតមែនទែនបងប្អូនទាំងការដាក់ពណ៌ក៏ដោយទាំងស៊ុំរបស់វាក៏ដោយយើងចាប់កាន់ទៅគឺ premium មែនទែនប៉ុន្តែគាត់ថារៀងក្រាស់បន្តិចសម្រាប់ខ្ញុំណាហើយវារៀងធ្ងន់បន្តិចប៉ុន្តែមិនចោតជាបញ្ហាអីទេវាជាការ design មួយដ៏ត្រឹមត្រូវយើងចាប់កាន់ទៅដឹងថាស្និតពេញដៃល្អតែម្ដងមានរាងកោងបន្តិចនៅខាងលើនេះហើយនៅផ្ទៃខាងមុខហ្នឹងយើងឃើញថាអេក្រង់វាគឺរាបស្មើតែម្ដងអត់បានកោងទេតែបើសិនជារាងកោងបន្តិចទៀតវាពិតជាការ design មួយដ៏ស្រស់ស្អាតមែនទែនតែម្ដងអញ្ចឹងសរុបទៅលើការ design របស់ Samsung Galaxy A52s មួយនេះខ្ញុំពិតជាចូលចិត្តមែនទែនបងប្អូនទាំងការដាក់ពណ៌ទាំងការរៀបចំនៃការ set up កាមេរ៉ាទាំងការដាក់ប៊ូតុងអីចឹងទៅខ្ញុំសូមឲ្យបន្ទុក10លើ10តែម្ដងទៅលើការ design របស់ Samsung Galaxy A52s មួយនេះមកនិយាយទៅលើផ្នែកខាងមុខរបស់ Samsung Galaxy A52s មួយនេះបាទអញ្ចឹងច្បាស់ណាស់វាពិតជាទូរស័ព្ទដែលមានអេក្រង់ល្អចេញពីក្រុមហ៊ុន Samsung បាទអញ្ចឹង Samsung នៅតែជាទូរស័ព្ទឬក៏ក្រុមហ៊ុនដែលឈរនៅលើតំណែងលេខ1ខាងផ្នែកអេក្រង់ផងដែរវាពិតជាអេក្រង់មួយដ៏ល្អមែនទែនបងប្អូនចំពោះទំហំអេក្រង់របស់វានឹងមានទំហំ 6.5 អ៊ីងជាមួយនឹង resolution Full HD+ ប៉ុន្តែវា refresh រហូតដល់ទៅ 120Hz ណែណាបងប្អូនណាតម្លៃប៉ុណ្ណឹងហើយកម្រោទូរស័ព្ទដៃ Samsung mid range ម៉ាស៊ីនល្អទៅទៀតហ្នឹងយើងនិយាយពីម៉ាស៊ីនរបស់វាហើយបានអេក្រង់ 120Hz Super AMOLED ទៀតបើអញ្ចឹងអេក្រង់វាគឺពិតជាល្អមែនទែនបងប្អូនការមើលវីដេអូក៏ដោយការមើលរូបភាពក៏ដោយគឺវាត្រជាក់ភ្នែកតែម្ដងចំពោះអេក្រង់របស់ Samsung បើអញ្ចឹង peak brightness របស់វាហ្នឹងគឺរហូតដល់ទៅ 800 nit អញ្ចឹងវាភ្លឺគ្រាន់បើហើយប៉ុណ្ណឹងនៅទីថ្ងៃក៏មិនចោតជាបញ្ហាដែរអញ្ចឹងសរុបទៅវាជាអេក្រង់ដ៏ល្អមួយបងប្អូនបើអញ្ចឹង design ល្អអេក្រង់ល្អចេញពីក្រុមហ៊ុន Samsung ដែលជាក្រុមហ៊ុនដ៏បងប្អូនចូលចិត្តភាគច្រើនអញ្ចឹងណាបាទអញ្ចឹងឥឡូវហ្នឹងយើងនិយាយអំពីម៉ាស៊ីនរបស់វានេះជាចំណុចដែលខ្ញុំចង់និយាយមិញណាតភ្ជាប់ពីអេក្រង់ចូលម៉ាស៊ីនអូខេអញ្ចឹងទូរស័ព្ទដៃមួយនេះវាត្រូវបានដំណើរការជាមួយនឹងម៉ាស៊ីនចុងក្រោយ mid range ចុងក្រោយរបស់ក្រុមហ៊ុន Qualcomm ដែលគេហៅថា Snapdragon 778ហើយវាមាន RAM 8GB ជាមួយនឹង memory ក្នុងម៉ាស៊ីនហ្នឹង 128GB ផងដែរយើងអាចប្រើ SIM 2បានបើអញ្ចឹងចង់ប្រាប់បងប្អូនថាម៉ាស៊ីនមួយនេះគឺជាម៉ាស៊ីនធន់កដាលទេតែវាជាស៊េរី top កំពូលនៅក្នុងកម្រិតធន់កដាលអញ្ចឹងម៉ាស៊ីនមួយនេះវាពិតជាខ្លាំងសម្រាប់ទឹកលុយប៉ុណ្ណេះសម្រាប់spec របស់វា 120Hz brand Samsung One UI design វាស្អាតអេក្រង់វាល្អហើយម៉ាស៊ីនប៉ុណ្ណេះ
បាទអញ្ចឹងវាជាទូរស័ព្ទបងប្អូនអាចធ្វើការអស់កម្មវិធីធំបានលេងហ្គេមបានល្អបងប្អូនណាខ្ញុំចង់ប្រាប់បងប្អូនថានេះគឺជាទូរស័ព្ទចេញពីក្រុមហ៊ុន Samsung ទី1ដែលខ្ញុំពេញចិត្តជាងគេតែម្ដងទាំងការថតរូបតែទីនេះនិយាយពីការថតរូបម្ដងឥឡូវយើងខ្ញុំនិយាយតែម៉ាស៊ីនសិនខ្ញុំពិតជាចូលចិត្តទៅលើ performance ជាពិសេសការលេងហ្គេមតែម្ដងខ្ញុំបាញ់ PUBG ជាមួយនឹង Samsung Galaxy A52s មួយនេះបទពិសោធន៍របស់ខ្ញុំនឹងល្អជាង Samsung Galaxy S21 Ultra ផងលេង smooth រអិលល្អបាទអញ្ចឹងវាពិតជារឿងពិតបងប្អូនមិនមែនខ្ញុំក៏ហត់ទេហើយបងប្អូនជឿថាបែរណាចេះនិយាយមិនដឹងទេខ្ញុំក៏បានប្រើ Samsung Galaxy S21 Ultra ដែរតែឥឡូវលក់ចេញហើយណាលក់ចេញនាំនេះចូលមកវិញបាទអញ្ចឹងចង់ប្រាប់បងប្អូនថាខ្ញុំពិតជា surprise ទៅលើ performance របស់ Samsung Galaxy A52s នេះមែនទែនមិញនេះខ្ញុំនិយាយថាកាមេរ៉ាវាល្អមែនទេនៅក្នុងចំណុចម៉ាស៊ីនណាអញ្ចឹងឥឡូវខ្ញុំកាន់តែ surprise មួយទៀតហើយកាមេរ៉ារបស់វាខ្ញុំសូមនិយាយអំពី detail ពីក្រោយប៉ុន្តែខ្ញុំសូមបង្ហាញអារម្មណ៍ថា oh my god I'm not expected this level you know វាពិតជាល្អមែនទែនបងប្អូនការផលិតរូបភាពនឹងបើសិនយើងថតចំពោះនិយាយទៅចំពោះការថត selfie color tone របស់វា detail វាចង់ល្អជាង Galaxy S21 Ultra ទៀតផងខ្ញុំពិតជាមិនកុហកបាទអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនថាកាមេរ៉ារបស់វានឹងគឺពិតជាល្អមែនទែនតែម្ដងថត selfie ក៏កប់ខាងមុខក៏ 4K ខាងក្រោយក៏ 4K ដែរអញ្ចឹងឥឡូវយើងនិយាយអំពី spec នៃកាមេរ៉ារបស់ Samsung Galaxy A52s នេះ Samsung Galaxy A52s មានកាមេរ៉ា4គ្រាប់នៅខាងក្រោយដោយ main sensor របស់វានឹងមានទំហំ64 megapixel ជាមួយនឹងកម្រិត aperture f1.8 ហើយវាភ្ជាប់មកជាមួយនឹងបច្ចេកវិទ្យាទប់លំនឹងដែលគេហៅថា OIS ផងដែរ lens ទី2មានទំហំ12 megapixel ជាមួយនឹងកម្រិត aperture f2.2 ជា lens សម្រាប់ធ្វើការថតប្លង់ទូលាយឬក៏ ultra wide angle lens ជាភាសាបច្ចេកទេស lens ទី3មានទំហំ5 megapixel ជាមួយនឹងកម្រិត aperture f2.4 សម្រាប់ធ្វើការថត macroហើយ lens ចុងក្រោយមានទំហំ5 megapixel ដូចគ្នាក៏មានកម្រិត aperture f2.4 ដូចគ្នាគឺសម្រាប់ធ្វើការកាត់ portrait ឬក៏ depth sensor ជាភាសាបច្ចេកទេសហើយវាក៏ភ្ជាប់មកជាមួយនឹង LED flash មួយផងដែរចំពោះសមត្ថភាពនៃការថតវីដេអូរបស់ Samsung Galaxy A52s មួយនេះវាអាចធ្វើការថត 4K នៅក្នុងកម្រិត30 frame per second តែប៉ុណ្ណោះហើយនេះគឺជាឧទាហរណ៍បងប្អូនអាចធ្វើការពិចារណាបានដោយខ្ញុំបានធ្វើការថតតេស្តជាមួយនឹង Samsung Galaxy A52s នៅក្នុងកម្រិត 4K 30 fps ចូលមើលទាំងអស់គ្នាចំពោះកាមេរ៉ាខាងមុខរបស់វាមានទំហំ32 megapixel ថត selfie បានស្អាតមែនទែនតែម្ដងមិនត្រឹមតែប៉ុណ្ណោះវាក៏អាចធ្វើការថត 4K វីដេអូរហូតដល់ទៅ30 frame per second ផងដែរហើយនេះគឺជាគុណភាពវីដេអូខាងមុខរបស់ Samsung Galaxy A52s បាទអញ្ចឹងថតក្នុងកម្រិត 4K តែម្ដងចង់ប្រាប់បងប្អូនថាខ្ញុំចូលចិត្តនៅ color ណា skin tone ឲ្យមកគឺស្អាតតែម្ដងចង់ល្អជាង Galaxy S21 Ultra ទៀតទៅលើកាមេរ៉ាខាងមុខរបស់វាប៉ុន្តែគាត់ថាវាអត់មានលំនឹងបងប្អូនណាបាទអញ្ចឹងចង់ប្រាប់បងប្អូនថាវាជាទូរស័ព្ទដ៏ capable មែនទែនវាអាចធ្វើការថត 4K វីដេអូថតរូបបានច្បាស់ល្អហើយ night mode របស់វានឹងក៏មិនធម្មតាដែរបងប្អូនណាថតនៅពេលយប់ក៏បានច្បាស់ល្អដែរខ្ញុំសូមសរសើរតែម្ដងទៅលើចំណុចកាមេរ៉ារបស់ Samsung Galaxy A52s មួយនេះចំពោះប្រព័ន្ធ operating system របស់វាឬក៏ OS នោះបាទអញ្ចឹងទូរស័ព្ទមួយនេះគឺជាទូរស័ព្ទដោយ Android វារត់ជាមួយនឹង Android ចំនួនទី11ផងដែរហើយក្រៅពីលើមេតង់ទៀតជាមួយនឹង One UI ដែលជា skin custom ផ្ទាល់របស់ក្រុមហ៊ុន Samsung តែម្ដងខ្ញុំចង់ប្រាប់បងប្អូនថានេះគឺជា skin ដែលខ្ញុំចូលចិត្តជាងគេបំផុតនៅលើពពួក Android តែម្ដង icon វាធំងាយស្រួលក្នុងការ navigate វាពិតជា skin មួយដ៏ខ្ញុំពិតជាពេញចិត្តមែនទែនតែម្ដងគឺខ្ញុំចូលចិត្ត One UI ជាង skin ដទៃណាមិនថា stock Android មិនថា Pixel អីទេគឺនេះជា skin ដែលខ្ញុំចូលចិត្តជាងគេនៅលើពពួក Android តែម្ដងហើយវា 5G បងប្អូនណាប្រើ SIM 2បានវាពិតជាល្អមែនទែនមិនត្រឹមតែប៉ុណ្ណោះវាក៏មានប្រព័ន្ធការពារទឹក IP67 ផងដែរដែលជាប្រព័ន្ធការពារទឹកកម្រិតស្រាលនៅមានទៀតវាក៏នៅតែមានរុន 3.5 mm ចឹងបងប្អូនហើយ speaker របស់វានឹងក៏ជាប្រភេទ speaker dual stereo speaker ផងដែរវ៉ាវកាន់តែច្រើនទៀតហើយបងប្អូនណាបាទអញ្ចឹង speaker ល្អ dual stereo speaker មានរុន 3.5 mm សាកជាមួយនឹង type C តើចឹងសាកវាអន់វ៉ាវណា on display fingerprint scanner
ណែហើយវាមាន always on display ទៀតអេក្រង់កែមតកែមការ design ស្អាតម៉ាស៊ីនខ្លាំងកាមេរ៉ាល្អ too many point to like ណាបងប្អូនខ្ញុំមិនក៏បងប្អូនទេនេះគឺជាទូរស័ព្ទដែលបងប្អូនគួរតែពិចារណាបើសិនជាបងប្អូនកំពុងតែរកមើលទូរស័ព្ទមកប្រើប្រាស់នេះខ្ញុំនិយាយលើ Android ណាបើសិនជាបងប្អូននៅលើ iPhone វាជារឿងផ្សេងចំពោះថ្មរបស់វាមានទំហំ 4500 mAh វា support ជាមួយនឹងបច្ចេកវិទ្យាសាកលឿន25 វ៉ាត់តាមរយៈឆាំងសាកដ៏អន់ដូចខ្ញុំនិយាយមិញណាឆាំងសាកគឺអន់មែនទែនបើអញ្ចឹងឃើញថាវាជាទូរស័ព្ទដ៏ល្អបងប្អូនណាតម្លៃវានឹងគឺខ្ញុំទិញនៅប្រទេសថៃខ្ញុំទិញ 12900 អញ្ចឹងល្បាក់300ក្រាស់បាទថា$399ទៅចុះបើសិនជាបងប្អូនចាប់អារម្មណ៍អាចទាក់ទងមកខ្ញុំបានខ្ញុំលក់ជូនតែម្ដងបាទអញ្ចឹងនេះគឺជាបទបង្ហាញរបស់ខ្ញុំ /car review បាទអញ្ចឹងសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាចូលចិត្តនេះគឺគ្រាន់តែជាគំនិតរបស់ខ្ញុំចំណុចភ្នែករបស់ខ្ញុំទេបងប្អូនអាចយល់ឃើញខុសពីខ្ញុំបាទអញ្ចឹងសម្រាប់ខ្ញុំចង់ប្រាប់បងប្អូនថានេះគឺជាទូរស័ព្ទដែលបងប្អូនគួរតែពិចារណាបាទអញ្ចឹងពេលនេះខ្ញុំបាទ Mrbunlee សូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនបាយ